بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد langsung bentar merin របស់ យើង ទី 17 គឺ តាក់ទង ទៅ នឹង bab syafa'ah. ចឹង កាល ពី merin ពី លើក មុន លន បាន និយាយ អំពី ប្រភេទ syafa'ah makna atnai របស់ syafa'ah នៅ ក្នុង dunia នេះ ដោយ ដាក់ Allah Subhanahu wa ta'ala បាន មាន បន្ទូល ថា may yashfa' syafa'atan hasanatan yakul lahu nasibun minha wa may yashfa' syafa'atan sayyi'atan yakul lahu kiflun minha. មានន័យថាអ្នកណាហើយដែលបានជួយអន្តរកម្មមានទៅលើអំពើល្អគឺទទួលបានផលបុណ្យមួយចំណែកមានថាទទួលបានបាហឡាមួយចំណែកអំពីពីការងារនោះវ៉ាម៉ៃយ៉ាស្វៈស្វៈអតនសៃអតនយកុលលហូគីហ្វលុមមានថាហើយអ្នកណាហើយដែលជួយអន្តរកម្មទៅលើប្រការអាក្រក់ទៅលើអំពើអាក្រក់គឺគេទទួលបានបាបកម្មមួយផ្នែកដូចនោះដែរ ຈັ່ງນີ້ຄືຫາຕາຊະຟາອັດໃນក្នុងດຸນຍານະຈັ່ງຍັງດັ່ງໃຫ້ຖ້າຊະຟາອັດໄດ້ອັນອັນສຸບຮານະຮູວະຕາອາລາບານມີບັນຕູໃນក្នុងຄຸບຽນກຸຣານຄືຊະຟາອັດໂຕເລປະການອໍກິຫາຊມໍຖ້າຊະຟາອັດໄດ້ໃຫ້ຊະຟາອັດໂຕເລອຳເພີອັກຣະກິຫາຖ້າຊະຟາອັດໂດຍຄືນີ້ໄດ້ຈີນີ້ຄືມານະ អ្ស្សាហ្វាអ៍ណ៎អញ្ចឹងដូចលានបានបញ្ជាក់ពីមេរៀនយើងការពីលើកមុនថានៅពេលដែលពួកបណ្ដាមុស្លីគីនដែលពួកគេគោរពម្ចាស់ផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយនៅពេលគេបានជំទាស់ថាហេតុអ្វីបានពួកអ្នកទៅគោរពម្ចាស់ផ្សេងក្រៅពីអល់ឡោះអំពីអន់អស្នាម kubur dan che aulia dan salihin malaikat ទាំងអស់នោះ ពួកគេ និយាយ ថា haulai shufa'auna indallah. ពួកគេ តែង តែ ឆ្លើយ ថា ពួកយើង គោរព ពួកគេ ទៅនោះ ដោយ សារ ពួកគេ អាច ពួកគេ មាន ទៅនោះ ហើយ គឺ ជា អ្នក ដែល អាច ជួយ អន្តរាគម ដល់ ពួកយើង ណា នៅ ចំពោះមុខ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា. ដូច្នេះ នេះ គឺ ជា ការ អះអាង ឬ ក៏ ជា អំណាច អំណាង ដែល ពួកគេ សង្ឃឹម ថា អ្វី ដែល ពួកគេ គោរព ផ្សេង អំពី អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា នោះ ពួកគេ អាច ជួយ អន្តរាគម ដល់ ពួកគេ ចំពោះ មុខ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា នៅ ថ្ងៃ គីយ៉ាម៉ាត់. ដូច្នេះ ហើយ បាន ពួកគេ នៅ ពេល ដែល គេ ជំទាស់ នៅពេលដែល អល់ឡោះ ស៊ុបហានាហ៊ូ នៅពេលដែល គេ បាន ប្រាប់ ថា ទង្វើ ទាំង អស់ នោះ wa anna tilka hiya ibadah ghayr Allah. ទង្វើ ទាំង អស់ នោះ គឺ ជា ibadat ទៅ ចំពោះ ម្ចាស់ ផ្សេង អំពី អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា ហើយ wa anna zalika huwa shirk. ហើយ ប្រការ ទាំង អស់ នោះ ហើយ គេ ឲ្យ ឈ្មោះ ថា ប្រការ ឈិរិក. ពួកគេ តែង តែ និយាយ ថា ma na'muduhum illa liyuqarribuna ila Allahi zulfa. ចម្លើយ របស់ ពួកគេ គេ ទទួល ស្គាល់ ថា ពួក ទាំង នោះ មិន មែន ជា ម្ចាស់ ដែល ពួក យើង គោរព ទេ. ក៏ ប៉ុន្តែ អ្វី ដែល ពួក យើង ធ្វើ នេះ គឺ មិន មែន ma na'buduhum. មិន មែន ពួក យើង គោរព ibadat ទៅ ចំពោះ វត្ថុ ឬ ក៏ របស់ ទាំង នោះ ទេ. អ្វី ដែល ពួក យើង ធ្វើ នោះ គឺ លើក លែង តែ ដើម្បី ឲ្យ illa liyuqarribuna ila Allahi zulfa. លើក លែង តែ ដើម្បី ឲ្យ ពួក គេ បញ្ជិត ខ្លួន របស់ ពួក យើង ទៅ ចំពោះ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា ណា. មានន័យ ថា តាម រយៈ ពួក គេ នោះ ហើយ តាម រយៈ បណ្ដា កុបូរ អស្ហាប អះលិ កុបូរ មាន អំពី អូលីយ៉ា អស-សាលីហ៊ីន ណា. ដែល ជឿ អស្នាម ប្រះឡា ទាំង អស់ នោះ ហើយ ដែល ពួក គេ បញ្ជិត ខ្លួន ឬ ក៏ អាច ជួយ អន្តរកម្ម ពួក យើង ចំពោះ មុខ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា បាន. នេះ គឺ ជា ការ ឆ្លើយ តប របស់ المشركون قديما وحديثا بنده ពួក مشركين ទាំង សម័យ មុន និង សម័យ ក្រោយ នេះ ក៏ ដោយ គឺ លេស របស់ គេ គឺ តែ មួយ. ចង់ និយាយ ថា ពួក គេ ទទួល ស្គាល់ اعتراف ថា ពួក គេ គោរព الله سبحانه وتعالى و ان الامر بيد الله. អ្វី គឺ នៅ លើ ដៃ របស់ الله سبحانه وتعالى. ក៏ ប៉ុន្តែ មូល ហេតុ ដែល ពួក គេ ឈិរិក ឬ ក៏ ហៅ ថា សុំ
ibadat tu jupuh benda tha perkain awai tu jupuh rumah tu nu dari pukis sengkem tha haulai syufa'auna indallah puke ajui antarakum jupuh mok le puk jeung jupuh mok Allah Subhanahu wa ta'ala ban ya jeung puke ban ke ha tha qias ka wah ឬក៏ការប្រៀបធៀបជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡាដែលជាម្ចាស់ជាមួយនឹងមក្លោកដោយពួកគេយល់ថាហ្វាអិនណមូលូកុឌុនយ៉ាអូសាឡាទីនឌុនយ៉ាអូរូសាអានណាសហ្វីឌុនយ៉ាយ៉ាក់បាលូណាសាហ្វាអ៍លហាជាដហ៊ីមអ៊ីឡាហ្សាលិកហោពួកគេដោយយល់ថាបើយើងទៅលើមើលទៅលើស្ដាច់ទៅលើផែនដីឬក៏មេដឹកនាំធំធំរបស់មនុស្សលោកនៅលើឌុនយ៉ានេះគឺពួកគេទទួលយកការអន្តរកម្មមានន័យថាយើងមិនអាចទៅនិយាយផ្ទាល់ជាមួយនឹងស្ដេចឬក៏អ្នកធំបានឡើយលុះត្រាតែមានខ្សែរយៈណាដូច្នេះពួកគេចាត់ទុកថាអល់ឡោះស៊ុបហានាហូវតាឡាក៏ដូច្នោះដែរម្ចាស់មហាធំធេងយើងមិនអាចទៅសុំផ្ទាល់ឬក៏មានន័យថាមិនអាចធ្វើអ្វីដោយផ្ទាល់បានទេលើកលែងតែមានវ៉ាសិតាមានតែថាសារយៈឬក៏អ្នកដែលជួយអន្តរកម្មនៅចន្លោះនោះអញ្ចឹងនេះគឺជាការកេសដែលមិនត្រឹមត្រូវឡើយដោយសារអល់ឡោះស៊ុបហានាហូវតាឡាម្ចាស់មិនត្រូវការខ្សែរយៈឬក៏ឲ្យនរណាម្នាក់មកជួយអន្តរកម្មតាមរយៈឬក៏ការនាំពាក់មកឲ្យអល់ឡោះស៊ុបហានាហូវតាឡាឡើយអល់ឡោះស៊ុបហានាហូវតាឡាម្ចាស់មហាលឺមហាដឹងមហាឃើញអ្វីដែលខ្ញុំរបស់គាត់ធ្វើគោរពទៅចំពោះគាត់ដូច្នេះយើងត្រូវតែធ្វើវាគោរពដោយ direct ទៅចំពោះ Allah Subhanahu wa ta'ala មិនបាច់ចាំតាមខ្សែរយៈណាមួយឡើយដោយដែល Allah Subhanahu wa ta'ala បានបញ្ជាក់ក្នុង Quran ថាឲ្យ ud'uni astajib lakum យ៉ាអញ្ចឹងនេះគឺជាការអះអាងរបស់ពួក Mushrikeen ដែលពួកគេថាអ្វីដែលពួកគេគោរពផ្សេងអំពី Allah Subhanahu wa ta'ala នោះវាគឺជាអ្នកដែលអាចជួយអន្តរកម្មដល់ពួកគេនៅថ្ងៃគីយ៉ាម៉ាត់បានយ៉ាដូច្នេះអ្វីដែលពួកគេកេសអ្វីដែលពួកគេប្រៀបធៀបថាអល់ឡោះស៊ុបហានាហូវតាឡាគឺត្រូវការខ្សែរយៈណាដោយដែលមក្លោកត្រូវការរយៈមានត្រូវការអ្នកអន្តរកម្មតាមរយៈបុគ្គលណាមួយនោះគឺជាការកេសដែលមិនត្រឹមត្រូវទេណាដោយសារយើងដឹងហើយថាហ្វាឡាយូកាសអលខាលិកបិលមក្លូកមិនអាចកេសអល់ឡោះស៊ុបហានាហូវតាឡាជាម្ចាស់ជាមួយនឹងមក្លូកបានទេដោយសារអល់ឡោះស៊ុបហានាហូវតាឡាជាម្ចាស់ដែលមហាដឹងមហាលឺនិងមហាឃើញនិងដឹងបំផុតអំពីអ្វីដែលខ្ញុំរបស់គាត់ត្រូវការរីឯមក្លោកអំពីស្ដាច់ផែនដីឬក៏អ្នកធំពួកគេមិនដឹងឡើយលុះត្រាតែមានខ្សែរយៈឬក៏លុះត្រាតែមានអ្នកជួយអន្តរកម្មទៅពួកគេដឹងឬក៏អាចជួយយើងបានយ៉ាដូច្នេះអល់ឡោះស៊ុបហានាហូវតាឡាមិនដូចជាមក្លោកឡើយដូច្នេះការកេសរបស់ពួកគេគឺកិច្ចការយល់ច្រឡំគឺជាការគឺជាកំហុសឆ្គងហ្វាហ្គាលីតមុស្រីគូនពីដែលគេហៃសូសូអលខាលិកបិលមក្លូកវតខដូឈូហ្វាអ៊ីនដហូកម៉ាយតខដូណាឈូហ្វាអ៊ីនដលមូលូគីវររូអសាអញ្ចឹងយើងដឹងហើយថាអវ័យដែលពួកមុស្រីគីនបានគិតនោះមានន័យថាគេចាត់ទុកថាអល់ឡោះស៊ុបហានាហូវតាឡាត្រូវការខ្សែរយៈដើម្បីនាំរឿងឬក៏នាំអ្វីដែលពួកគេត្រូវការនោះទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាគឺមិនត្រឹមទៅទេដោយសារពួកគេគេហៅថាតស្វីចាត់ទុកថាអល់ឡោះស៊ុបហានាហូវតាឡាស្មើនឹងមក្លោកដែរយ៉ាដូច្នេះហើយបានពួកគេទទួលយកការអន្តរកម្មអ្នកផ្សេងដើម្បីឲ្យជួយអន្តរកម្មចំពោះពួកគេចំពោះមុខអល់ឡោះស៊ុបហានាហូវតាឡាដូចដែលមនុស្សលោករកអ្នកជួយអន្តរកម្មទៅចំពោះមេដឹកនាំឬក៏ស្ដេចដូច្នោះដែរយ៉ាអញ្ចឹង
tiếng Anh này cứ bình chạy tha Allah subhanahu wa ta'ala mình trở cả ai nè nè mình nè rồi có bậc cô nè mình nè chui thua anh ra cùng chùm nuh nè nè mình nè lấy lựa lên ta miền ca y dân ông bị Allah subhanahu wa ta'ala đại dương nâng châu tổ đoàn ba bộ shafa'a ya nâu mê riêng kháng mục ở bà dương ya đội đạo Allah subhanahu wa ta'ala bạn mà chạy tha man dân là đi yashfa'u 'indahu illa bi'idnih ya mien nei tha khmien bokol na mane hien thveu antarakum noi chupuh mok Allah subhanahu wa ta'ala lai leuk laeng tae mien ka anunyat pi Allah subhanahu wa ta'ala cheng ka chuu antarakum nu keu illa bi'idnih mien leuk laeng tae mien ka anunyat pi Allah subhanahu wa ta'ala no hai Allah ban banchea tha wala yashfa'una illa liman irtada ya hai khmien na mane puok ke mon hien mon aich chuu antarakum tới chụp hình là nào mỗi lấy lực lên tế nhận đại Allah subhanahu wa ta'ala anu nhạt rì đó áo và hôm ahlul iman bụ kê cư chì ahli iman bị ahli tawhid đại đề miền kalimah tawhid đại à chui andra kôn bán dạ illa lima nirta dò dạ chụp hình nhận đại Allah subhanahu wa ta'ala yul prom anu nhạt nó không cả chui andra kôn và hôm ahlul iman bụ kê cư chì ahli tawhid ahli đại miền chung nơi chung bụ Allah subhanahu wa ta'ala cư mình mên ahli shirk mình mên ahli đại shirik nụ tê chẳng thì cư tiệm tôn tư năng ca shafa'at mạng shafa'at hai insha Allah nó không mê riêng vị ạc rào yếu bà dương nâng nì dây âm pi anwa shafa'at đại nơi sài sol perman perpetit ya hai syafaat pi perpet dalam ban lek lang kal pi clip video mun sengkem tha bong pon nung tam dan nok khnong perpet syafaat dalam ban lek lang kal pi lek mun ke ka syafaatul uzma ka syafaat robah nabi yang sallallahu alaihi wasallam tujuh ahli mauqif nau pedang masyar da rong cham ka ka sai kdai hai syafaat roh nabi yang sallallahu alaihi wasallam jumpo obok mir ba kuat abu talab ai Allah subhanahu wa taala bantu bansral bantu banthoy nau azab roh abu mir ba kuat nok neraka roh Allah subhanahu wa taala hai men men antarakum dambai ai ruit phot ampi neraka lai doy sa kuat slap nok nong krau pi sasna islam cứ sập nó không adin nó không ugama rồi bao opuk rồi bao quạt Abdul Muttalib ya. Hada wabillahi taufiq wal hidayah wassalamualaikum warahmatullahi wabarakatuh.